总有伤，英勇前进未能幸免，总有伤，一生太短，就来让我将每秒延长，渺小的我偏最坚强。如你亦明白我，你亦曾遇过，命里不可改写的过错，又像经过战火，从下转没过，请抬头别再躲。如你愿陪着我，痛亦陪着我，旧记忆似突然解了锁，不需要再背负那折磨，难非返昨日也可重新开始过。ជាច្រើនឆ្នាំមុននៅថ្ងៃដំបូងរបស់យើងនៅសាលាប៉ូលីសថ្នាក់លើប្រាប់យើងថាវិន័យគឺជាកាតព្វកិច្ចសំខាន់បំផុតបើមិនធ្វើតាមបញ្ជាយើងនឹងត្រូវមានទោសនឹងត្រូវស៊ើបអង្កេតផ្ទៃក្នុងប៉ុន្តែមិនមែនជាការពិតទាំងអស់នោះទេផ្នែកស៊ើបអង្កេតផ្ទៃក្នុងមិនហ៊ានប៉ះពាល់ប៉ូលីសអំណាចម្ដងឡើយរបួសក្បាលរបស់ខ្ញុំជាលទ្ធផលនៃការប្រព្រឹត្តខុសរបស់វ៉ាន់ស៊ីហួរគ្រូពេទ្យប្រាប់មួយឆ្នាំមុនថាខ្ញុំរស់បានតែ2ឆ្នាំទៀតប៉ុណ្ណោះតែសូមបីនៅដង្ហើមចុងក្រោយរបស់ខ្ញុំខ្ញុំត្រូវតែចង់បញ្ជាក់ឲ្យច្បាស់ថាសម្ដីដែលម្ដាមនិយាយថាពេលដែលគាត់កាន់តែមានអំណាចទីក្រុងហុងកុងនឹងក្លាយជាកន្លែងកាន់តែមានសុវត្ថិភាពខុសទាំងស្រុងយើងជាមន្ត្រីប៉ូលីសបម្រើសាធារណជនសិទ្ធិអំណាចរបស់យើងផ្ដល់ដោយប្រជាជនហុងកុងមិនមែនជារបស់យើងផ្ទាល់ទេបើថ្ងៃណាមួយដើមចោតលោកត្រូវការសម្រាប់ដែរទេបើថ្ងៃណាមួយម្ដាមខ្លាចជាស្នងការពិតមែនហើយទទួលបន្ទុកលើកម្លាំងប៉ូលីសទាំងមូលហុងកុងនឹងមានថ្ងៃដែលងងឹតបំផុតមិនធ្លាប់ជួបបាយសិកូអង ហាងពូម៉ាប់ឯងនឹងហើយជួបកន្លែងចាក់សេះហ៎គ្រាន់តែនៅផ្លូវជាមួយគ្នាអានេះលើផ្លូវតែមួយដែរមួយជីវិតរបស់មនុស្សយើងនេះចាក់សេះបានប្រមាណដងទេក្នុងនាមជាប៉ូលីសក៏ត្រូវយល់ដឹងពីល្បែងស៊ីសងដែរដោយប្រឡងឡើងតំណែង SIP អញ្ចឹងគំថាគ្នានេះបានប្រាប់ពួកគេប្រកាសជាចេញសំណួរកាលពីឆ្នាំ2010ម្ដងទៀតនៅក្នុងកដាស់ទី3សំណួរគឺលបែងស៊ីសងនិងចាក់ឆ្នោតខុសគ្នាត្រង់ណា
ដេញទៅញ៉ាំចាំទៅណាប្រយ័ត្នធ្លាក់ Okay with ថាកែតាមួយមិនតាន់ទៅធ្វើការទេជប់មិញរវល់ពេកទៅដេកពីប្រហែលមុនទីមិនជាប្រាក់ខែទេតាមកម្មចុង5ដុល្លារទៀតអូខេទេអញ្ចឹងចាំបាច់ជួយដែរអីខ្ញុំចង់លេងធ្វើថាកែម្ដងខ្ញុំមិនចង់លក់ទាំងជប់ទាំងអស់មួយជីវិតទេ400ដុល្លារយកយកមិនជាទៅធ្វើការវិញយ៉ាងម៉េចហើយតើកែក្មួយជជែកជាមួយអ្នកដឹកជញ្ជូនពីរអ្នកនៅចុងផ្លូវរងចាំបញ្ជីអ្នកលួចទាំង3នៅកន្លែងតែមួយចេញដំណើរអ្នកណាគេណៃបង្ក្រាបគ្រឿងញៀនពូលុកចាត់ការចុះណាអូកុំរីលបាយអសោះពូលុកទប់ទល់មនុស្សទេជុកចិត្តចុះបាយបាយចាំតែមើលតើชบพลิมชบกันไล่หนึ่งเฮ้ยกองรถ NBB พลิมชุบสดาเจ๋งมาสดาไอ้ลูกปลิสดาเจ๋งพลิมอัดมีนไอ้เต้ตรัมปราบ200ดอลลาร์มาថ្ងៃหาดไอ้จำบัดประทอยชีวิตสัปดาห์มุนชินสังធ្វើการนี้เนี่ยนายจะเนี่ยสำหรับเกยัยมาเน่ញៀមអីទេណែយ៉ាងម៉េចហើយមិនទាន់អស់ទេហ៎ស្ដោះចេញអស់មកណែញៀមយ៉ាងម៉េចហើយហ៎តែនៅរកតែNB ណែស្គីមផ្នែកអក្រិតកម្មសឹងស៊ីងដឹងថាជាងដាក់ពង្រីមនុស្សប្រមាណអ្នករងចាំយុបណាទេបើមិនជួយចាំទេក៏មករំខានសុំទោសមែតស៊ឺសឹងស៊ីងមិនពាក់ព័ន្ធទេខ្ញុំជាអ្នកដឹកនាំបេសកកម្ម NB ពង្រីមនុស្សច្រើនយ៉ាងនេះតែខ្ញុំមិនបានចាប់អារម្មណ៍ខ្ញុំសុំទោសសុំទោសរឿងអី NB ធ្វើការយើងក៏ធ្វើការយើងដូចគ្នាឋានៈយើងស្មើគ្នាទេត្រូវជាន់ទី18យើងធ្វើការមិនគិតពីឋានៈទេធ្វើតាមច្បាប់ត្រឡប់ទៅជាន់ទី18នៃជ័យគ្នាទៅចាំយ៉ាងម៉េចហើយចាំយ៉ាងម៉េចចាំយ៉ាងម៉េចចាំយ៉ាងម៉េចជួយខ្ញុំយ៉ាងម៉េចកុំមកប៉ះលោកជាងលោកនេះចង់ឲ្យសារព័ត៌មានដាក់តពរមុខយ៉ាងម៉េចលោកនេះឯឈួតហើយលេងជាមួយក្មេងៗគេជាអ្នកផ្ដាំមុនពួកគេកំពុងចែកប្រតិបត្តិការឲ្យបំផ្លាញកិច្ចការពួកគេមើលទៅថ្នាក់លើដីទាំងនោះហើយបើគេសង្ស័យថាឯងពាក់ព័ន្ធនឹងក្មេងលក់ថ្នាំនោះតើខ្ញុំគូការពារឯងទេជាន់ទី18ជឹងមិនធ្វើចឹងទេខ្ញុំកំពុងនិយាយជាមួយកូនចៅខ្ញុំឯងមានសិទ្ធិអីបើលោកបាត់បើឯងចេះដឹងទួលនីតិគូតរីការរបស់ខ្ញុំមុនត្រាស់ហើយលោកជឿនសប្តាហ៍ក្រោយនឹងទេទៅ NB ពេលនោះនឹងខ្លាចជាគ្រោះសារហើយខ្ញុំនឹងបង្រៀនអ្នកពីរបៀបធ្វើការទៅវិញ
បាទលោកនេះ Yes sir ដៃឯងហាមខ្លាំងណាស់សម្រាប់ខ្លះទៅលោកនេះលោកនេះយ៉ាមិនហើយរត់អ្នកយល់ចិត្តហ่ะខ្ញុំប្រាប់ឯងឲ្យមើលហើយមិនអញ្ចឹងហ่ะមិនកំហុសគូរីរីទេឯងដឹងស្អីខ្លះឯងដឹងថាខ្ញុំនឹងត្រូវផ្ទេតើបឯងមិនស្ដាប់បញ្ជាខ្ញុំអញ្ចឹងហ่ะខ្ញុំនៅមានពេលប្រហែលថ្ងៃទៀតខ្ញុំអាចដឹករបាយការណ៍ពីឯងយ៉ាងម៉េចបានឯងហេរំខានអត់មានធ្វើការយ៉ាងម៉េចហ៎ចេញធ្វើការយូរប៉ុណ្ណាហើយគ្រឿងញៀនតម្លៃ100លានរបស់ NB អាចបើជាសំណុំរឿងប៉ុន្តែអ្នកញៀនឆ្នាំស្លាប់ដោយសារ OD សាសពមានក្លិនស្អុយហាក់ខ្ទុះគ្រប់កន្លែងតែពេលរកឃើញដល់គ្មានផុសតាំងមិនបាច់សើមគេមិនបាច់បើកសំណុំរឿងមែនទេលោកជៀនកុំមិនទោះអស៊ីញ៉ៃឆិនឆឹងគឺជាខ្សែរយៈរបស់គេយូរឆ្នាំមកហើយយកចិត្តទុកដាក់គឺជារឿងធម្មតាទេឯឈួតបើតើហើយយកខ្សែរយៈធ្វើជាមិត្តយើងឲ្យប្រាក់តិចព័ត៌មានទោះបីជាគេស្លាប់ក៏ដោយក៏យើងបាច់រើសសាសពដែរករណីនោះគ្មានតម្រុយគិតកម្មទេត្រូវបានបញ្ជូនទៅ FE រួចហើយឯដឹកខ្វល់អីទៀតការងារគួរធ្វើហាត់អីមិនធ្វើឈឿលីជិនក្តីគិតកម្មប៉ូលីសតាំងពី3ឆ្នាំមុនម្លេះឯដឹងតែមិនប្រូបឈប់តាមដានអាឆ្កែភ្នំរត់បាត់យូរហើយគ្រប់ផ្នែកតាមចាប់មិនបានគិតថាអាចធ្វើបានអូព្រោះគេជាកូនបដាបឯប្រឹងតាមដានដើម្បីអីហាចង់បដូរជួរឬក៏យ៉ាងម៉េចឬចង់ឡើងតំណែងមួយជីវិតលោកនេះយ៉ាងណាគេក៏ចម្រិតរួមកាងារទៅហើយគ្មាននរណាចង់ឲ្យគេស្លាប់អយុធធម៌ទេអ្នកប្រុសឈិនសឹងទៅទូតដំណឹងថាអាឆ្កែភ្នំកំពុងតែចង់ត្រឡប់មករស់ស៊ីវិញវានិយាយអីក៏ជឿអាពួកញៀនឆ្នាំអាចកុហកគ្រប់យ៉ាងដើម្បីប្រាក់ខ្ញុំបបៀនឯងចាប់ពីថ្ងៃនេះទៅដកឯងចេញពីក្តីចាស់ចាស់ឲ្យអស់អាអ៊ីនមានការអីលោកជីនកុំតិចឯកសារទាំងនេះចាស់ចាស់ស្អីបើឲ្យខ្ញុំឃើញឯកសារទាំងនេះទៀតខ្ញុំបញ្ឈប់ការងារនេះចាស់លោកនេះឈិនសឹងមកយើងជុលមួយជុលមួយតាឈិនសម័យឡើងតំណែងលឿនចឹងនេះគូតបានមេក្រុមនិងគូរិចរាយបំបាយក្តីសាងគុណសម្បត្តិឲ្យគាត់ឈិនសឹងឲ្យតម្រុយជាងជាច្រើនសមនឹងទទួលបានការគោរពឈិនសឹងមានកូនប្រុសម្នាក់នៅដីគោកគេថាចង់ទៅរស់ស៊ីត្រឹមត្រូវវិញតែខ្ញុំជាអ្នកបញ្ចុះបញ្ចូលគេឲ្យធ្វើខ្សែរយៈយើងគេបានដាក់ពាក្យសុំយកប្រពន្ធមកទីនេះឆ្នាំញៀនក៏ផ្ដាច់រួចដែរគេមិននឹងធ្វើអូឌីននោះកូនប្រុសឈិនសឹងជាអ្នកគូរូបនេះឈិនសឹងថាជារូបដែលគេចូលចិត្តថ្ងៃនេះជា7ថ្ងៃរបស់ឈិនសឹងចាំយើងដុតវាបញ្ជូនឲ្យគេនៅឋានក្រោមប្រកាសជាសបាយចិត្តជាងឆ្នះឆ្នោតទៅទៀតនេះយកទៅហេនេះអីហ្នឹងមើលនេះទៅឯងថាឈិនសឹងធ្លាប់ប្រាប់ថាអាឆ្កែភ្នំត្រឡប់មករកស៊ីធំត្រូវទេអាចនឹងនៅទីនេះអាអ៊ីនយកទៅកន្លែងវិញមើលថាមានតម្រុយអីទី Yes sir ការប្រឡងចាប់ដើមហាគួររីករាយពិតជាប្រកាន់ទីមែនចំសំណួរតែម្ដងអូយ៉េសុំកណ្ដាស់ថែមសេនឈូសឺគឺស្ថានីយ៍រថភ្លើងឈិនញ៉ាអូនថាប៉ានឹងមកសាលានៅថ្ងៃឪពុកម្ដាយជាមួយអូនសប្បាយចិត្តខ្លាំងណាស់ហេតុអីសងត់សងាត់ម្ល៉េះមានឯណាកូនរីករាយណាស់ត្រូវអត់ឈិនឈិនប៉ានៅជាមួយកូនហាញ់តា
មិនក៏មិនសុបាយចិត្តអញ្ចឹងហ៎បើកូនសុបាយចិត្តញញឹមមួយមើលឃើញហើយឈិញឈិញសុបាយចិត្តណាប៉ុន្តែអញ្ចេះវិញទេលោកសឹងមុខរបស់លោកនៅក្នុងដើមឈើគ្រួសារដែលឈិញឈិញគូដូចជាអត់ដូចគ្នាសោះណែរូបភាពនេះថតច្រើនមកហើយឥឡូវរៀងខុសបន្តិចអត់បន្តិចទេខុសច្រើនយកល្អសួរមកឈិញឈិញវិញអ្នកគ្រូហ្វឹងខ្ញុំមានរឿងមួយត្រូវប្រាប់អ្នកគ្រូតែអ្នកគ្រូត្រូវសន្យានឹងខ្ញុំកុំឲ្យអ្នកផ្សេងដឹងជាដាច់ខាតសូម្បីតែមកឈិញឈិញឬក៏នាយកសាលាក៏ដោយអ្នកគ្រូសន្យាបានទេខ្ញុំធ្លាប់ធ្វើជាជនបង្កប់ជីវិតជនបង្កប់មិនមែនធម្មតានោះទេជីវិតដែលពួកសង្គមងឹតធ្វើទរណកម្មអ្នកគ្រូស្មានមកដល់ទេមរៀមមួយនេះវាដាច់នៅពេលដែលធ្វើជាជនបង្កប់ដូច្នេះហើយទើបមកខ្ញុំប្រែប្រួលតាមពិតពីមុនខ្ញុំសង្ហាមិនចាញ់បូស្កូទេណែឈិញឈិញមើលមើលកូនចេះដែរអត់កំពើវីរៈបរៈកំពើអ្នកប្រណាំងបីសាច់គឺឈិញឈិញពិតជាប្រកាអានមែនណោះក្មេងឆ្លាតឆ្លាតណាស់យើងនេះអាកាន់លកពូកើកើឈិញឈិញធ្លាប់បង្រៀននៅរួចហាញ់ថាហៅគូបានហើយនៅមកគេហៅពូចាប់ហើយអញ្ចឹងកុំហៅថាពូហៅថាគូរីករាយណាយល់ទេឈិញឈិញហ៎តើមានឃើញឈ្មោះទាំងអស់នេះដែរទេអ្ហ៎មើលមើលឈ្មោះមួយណាដែលសំឡាងជាងគេនោះហើយឬជុំមួយមកយ៉ាងម៉េចមិនដឹងមួយណាសំឡាងទេហ៎ចង់ប្រើដៃសំឡាងរបស់កូនយើងទៀតហើយប្រយ័ត្នចាញ់ផងខ្លួនទៅប៉ាប៉ាក៏នឹកប៉ានណាប៉ាប៉ាក៏នឹកឈិញឈិញដែរប៉ាឈិញឈិញកូនទៅរើសមើលរបស់ណាដែលកូនចូលចិត្តចាំប៉ាទិញជាកាដូឲ្យកូនប៉ាម៉ែណាប៉ាប៉ាកូនចង់បានមួយនេះល្អណាស់ចាំប៉ាទិញឲ្យកូនអាមួយនឹងហ៎អញ្ចឹងប៉ាចង់យកអាមួយនេះចុះយ៉ាងម៉េចដែរកូនប៉ុន្តែម៉ាក់ម៉ាក់ថាជឿបានតែមួយទីប៉ាបានប៉ិនទៅល្អថ្ងៃនេះប៉ាប្រឡងធ្វើបានល្អឬអត់ប៉ាប៉ាមិនសប្បាយចិត្តទេឃើញទេកូនឯងចេះយល់ចិត្តមនុស្សជាងឯងរាប់ម៉ឺនដងយើងខំឲ្យតម្រុយឯងហើយគួរយកចិត្តទុកដាក់ចាំចម្លើយហេតុអីក៏បញ្ជូនគ្នាឲ្យទៅក្លាប់មើលច្រករូបភ្លើងទៅវិញនៅហុងកុងមិនមែនមនុស្ស40នាក់ជិះរថភ្លើងនោះទេឈិញឈិញណែអ្នកគ្រូហ្វុងជម្រាបសួរនាងថាម៉េចមករបស់ឈិញឈិញកំពុងនៅជិតអ្នកគ្រូហ្វុងបាយការហើយក្រៅពីជួបអ្នកគ្រូកូនបានធ្វើអីខ្លះទៀតកូនបានរៀនពាក្យថ្មីថ្មីកូនក៏បង្រៀនកូនកំពូលវរៈបរៈកំពូលអ្នកប្រណាំងបេសាកំពូលអ្នកប្រណាំងកូនឯងថាកំពូលអ្នកប្រណាំងទៅមុនហើយ63លេខសំណាងកូនយើងជាក្មេងល្អរហូតមកនៅជាមួយបងកាលាថ្ងៃចេះរឿងអាក្រក់ទៅហើយអូនមិននៅឲ្យបងមើលថែកូនបងបាយជាទុកកូននៅជាមួយមនុស្សញៀនលបែងទៅវិញកុំនិយាយពីគេអញ្ចឹងមើលគួររីករាយជារៀមច្បងរបស់បងហើយក៏ចមិតស្មោះត្រង់បំផុតការងារប្រែប្រួលបងក៏គ្មានជំរឿះដែរចុះការប្រឡងបងយ៉ាងម៉េចហើយម្ដាយកូនសំលួរដូចគ្នាតែម្ដងណោះអស់សបាយអលីងបងនៅជាមួយអូន7ឆ្នាំហើយបងមានកម្រងថាថ្ងៃនេះអបអបប្រឡងជោគជ័យឡើងតំណែងជាអធិការជាន់ខ្ពស់និងបដូរទៅកាន់តំបន់ហៅវិនទីងជាមួយគ្នាបន្ទាប់មកឈិងឈិងអាចទៅរៀននៅសាលាបឋមដែលល្អល្អហើយឈិងឈិងក៏អាចឡើងទៅអនុវិទ្យាល័យល្បីល្បីទៀតផងល្អទេល្អច្បាប់ផ្លាស់ប្ដូរពីពេលណាដែលអនុញ្ញាតឲ្យប៉ូលីសស្នើប្ដូរកន្លែងបានមានអីមិនបានអូនដឹងថាថ្ងៃនេះបងអាម៉ាស់ប៉ុណ្ណាទីគ្រូសួរថាយើងជាអ្វីនឹងគ្នាក្រែងមិនចង់ឲ្យគេសើចចំអកកូនណាអេណាយកឈិងឈិងទៅលេងខាងក្រៅទៅចាអ្នកស្រីមកទីជួបគ្នាដឹងថាហេតុអីកូនអូននៅតែតូចអញ្ចឹងទីកូនថាយប់ឡើងគេងមិនដែលគ្រប់ទេថាឲ្យតបិតភ្នែកចិត្តតែមានរឿងគិតមិនយល់ដឹងថារឿងអីទីគិតថាឆ្លៃសំណួរមិត្តរួមថ្នាក់យ៉ាងម៉េចមិនពួកគេសួរថាហេតុអីគេសួរថាប៉ាម៉ារបស់ឯងមិននៅជាមួយគ្នាអញ្ចឹងពួកគាត់លែងលះគ្នាឬក៏ពួកគាត់មិនបានរៀបការ
ดังท่าปัญหาปุยยืนในตรงนาตีเอ๊ะบองทัวไอ้นึ่งเมียนในทำไมปการนี้คือเมียนในไอตีយើងនៅជាមួយគ្នាច្រើនឆ្នាំហើយក៏មានកូនស្រីម្នាក់ដែរបើសិនជាអូនរវល់យើងត្រឹមតែចောက်អីតាស៊ីវិលក៏បានអូនចង់ឲ្យរូមន្តិចឲ្យបងបានសិក្សារួចហើយបងនៅតែមិនយល់មែនទំនាក់ទំនងពួកយើងមិនដូចមុនទៀតទេអូននិយាយពីអីឈប់ខឹងទៅមិនបានខឹងអេបានហើយបងទៅធ្វើការហើយអេអាស៊ីងនៅទីនេះមែនទេត្រូវហើយភីជាច្រកចេញចំណត់ឡានឌីធូជាច្រកចេញស្ថានីយ៍រថភ្លើងមានហាងលក់ពេញនៅជាន់ខាងលើជួយឡានជួយឡានភ្លាមជួយឡានឈប់សិនអីសេងសេងឈិនឈិនណាណាកំពុងគេងនៅក្នុងឡានអ្នកស្រីមិនអាចទេហើយកុងស៊ុលនេះគឺវរៈស្នៃគួរអញ្ជើញយើងកំពុងតាមដានជនសង្ស័យរថយន្ត Mazda ពណ៌ខ្មៅពាក់ស្លាកលេខ LD 8741នៅពេលនេះគេកំពុងឈ្មោះទៅសានស៊ុយប៉ូតំបន់សានស៊ុយប៉ូតែណែឈិញឈិញអាគូទៅមើលឈិញឈិញអូខេឈិញឈិញតោងឲ្យចប់ណាមើលឈិញឈិញឲ្យខ្ញុំផងឈិញឈិញក្មួយកំផ្លាច់ហើយអរគុណអាគូថៃគឺហាងពេជ្រពិតមែនហាងពេជ្រនៅជាន់ខាងលើនោះត្រូវចៅប្លន់សន្តិសុខពីរអ្នកត្រូវបាញ់របួសធ្ងន់ចៅមានកំភ្លើងគ្រប់ដៃមិននឹងប្រមាណអ្នកទេជួបឈិនឈិនក្រាបចុះសិនក្រាបចុះសិនក្មេងល្អមើលឈិនឈិនលោកគូមានរឿងអីដល់ល្អហើយតាក់ទងទៅកុងស៊ុលសុំកងជំនួយជនសង្ស័យមានអាវុធគ្រប់ដៃលោកស៊ីងកំពុងដេញតាមពួកគេតាមផ្លូវនោះចាប់ញាប់ទៅជួយគាត់ Yes sir Yes sir ឈិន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 ក្មួយមិនទេប៉ាណៃណីប៉ាត្រូវធ្វើការកុំខ្លាចអីចាំពូនាំទៅជួបមកក្មួយវិញThank you.
ើពេកគ្រាន់ដើម្បីប្រាប់ថាមិនចាំបាច់បំភ័យក្មេងធ្វើអីយើងចេញមកឆ្ងាយដែរហើយទុំលាក់ឯងនៅស្ថានីយ៍រថភ្លើងល្អទេតើឯងទៅចាំបាច់អីទៅជួយគ្នាគ្នាឯងនោះប៉ុណ្ណេះពេលនេះបានឯងទាំងអស់ហើយមួយជីវិតលុយចាយមិនទាំងអស់ទេតាមមិនថយល្បឿនជាផ្លូវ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 ឈប់ឡានចេញទៅក្រុមពួកឯងគ្នាច្រើនផងណាកុំបារម្ភអីខ្ញុំចាំស្លាកលេខមិនបានទេទោះចាំបានប្រយោជន៍អីទេឯងគង់ទៅដុតឡានចោលដល់ដែរនោះអើយអូថយចេញឆ្ងាយលេងញៀងប្រយ័ត្នយើងបាញ់លេងញៀងតម្លាក់កំភ្លើងចុះអូបើឯងចង់រត់យើងនឹងដោះលេងឯងតម្លាក់កំភ្លើងចុះទូរស័ព្ទឯងមួយទៀតមកជឿដៃខ្ញុំនៅលើចង្កូតឡានទេសម្រាប់ខ្ញុំធ្វើអីទៅឈប់ឡានអរគុណទាំងអស់គ្នាអរគុណអាចទៅបានហើយបាត់មិនទេអាឡូគូរីរីឯនេះជាមួយឈិងឈិងហ៎អាឡូឯងខ្វល់យ៉ាងនេះកូនស្រីឯងមែនទេឯងជានរណាចង់បានអីកូនស្រីយើងយ៉ាងម៉េចហើយនៅពេលនេះគឺនឹងសុវត្ថិភាពទេឯងនិយាយគ្នាបានដល់លែងកូនខ្ញុំនឹងប៉ូលីសនោះទៅចោលដៃគូរបស់ជើងនោះឯងសម្លាប់គេហើយឯងចង់គេចខ្លួនត្រូវទេយើងនឹងដោះលែងឯងអាឡូអាឡូហេអាគូអាយយ៉ាងម៉េចទៅហើយភ្ញាក់ឡើងអាគូនេះឈិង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 ក្មេងល្អឈិងឈិងយករីរីអូកោអាយ៉ាងម៉េចហើយមិនទេមុននេះប៉ូលីសបានរាយការណ៍មកថាគណៈជនសង្ស័យប្រដៅអាវុធព្យាយាមរត់គេចខ្លួនក៏ចាប់ភ្នៅទេសចរស្រីម្នាក់ជាចំណាប់ខ្មាំងរៀបនឹងបាញ់ប៉ូលីសផងដែរតែចុងក្រោយត្រូវបាញ់ស្លាប់ដោយអត្តកាក្រុមអូក្រិតកម្មលោកសឹងធ្វើដែរពិតជាល្អមែនអ្នកណាក៏ហៅលោកថាស្នែងចំភ្លើងដែរបាញ់មកក្របជួយសង្គ្រោះជីវិតពីរនាក់មានពេលជួយបង្រៀនពួកយើងបាញ់ផងណាចាំលើក្រោយចុះអូឡូឡអាសិនរីរីមនុស្សដែលចាប់ឯងនោះមានស្នាមលើមុខអត់ឆ្កែភ្នំមែនទេមើលមិនឃើញទេគេអង្គុយពីក្រោយយកកំភ្លើងភ្ជុំក្បាលខ្ញុំទៀតនៅណាហ៊ានមើលប៉ុន្តែមិនមែនជាឆ្កែភ្នំនោះទេឯងប្រកាសហើយហ៎ប្រកាសលើពីប្រកាសហើយអាឆ្កែភ្នំគឺជាមនុស្សឈួតបើវាមែនខ្ញុំនឹងកូនឯងមិនសល់ជីវិតទេតន់យ៉ាងម៉េចហើយនៅរស់ទេអាយឈិញឈិញអីគ្រូប៉ែខ្ញុំជាម្ដាយរបស់ឈិញឈិញក្រែលេខ6ឈិញឈិញម៉ាក់អីឈិញឈិញកូនមិនអីទេយ៉ាងម៉េចហើយខ្លាចខ្លាំងទេកូនមិនអីទេកូនមិនខ្លាចទេល្អណាស់ដែលអ្នកស្រីមកអ្នកស្រីមានយកខោអាវមកបន្ថែមឬអត់ហេតុអីខោកូនអ្នកស្រីសើមហើយអីអីអីស្ដាប់ខ្ញុំសិនមិនមែនជាកំហុសអាសិញពិតមែនជឿខ្ញុំទៅសុំទោស
អាអ៊ីអាឡូដឹងថា PP OB ត្រូវទទួលទូរស័ព្ទច្រើនបណ្ដាទីអាយបិទឆៃ Facebook ហើយនៅ WeChat ពួកគេមិនបានត្រឹមថាអាយជាប៉ូលីសឆ្អឹងរឹងទេទូទៅប៉ូលីសហុងកុងនេះថាយកផ្លូវជាកន្លែងបាញ់ប្រហារមកអាហារថ្ងៃត្រង់ផ្លូវមានមនុស្សកកកុញអាយសម្ដែងល្អហើយដែលបាញ់ទៅមកគ្រាប់បើបាញ់ប្រហារទៅវិញទៅមកនោះមនុស្សប្រមាណអ្នកនឹងត្រូវស្លាប់អាយទទួលខុសត្រូវឬក៏ខ្ញុំតើត្រូវបន្ទោសអ្នកណាលោកនេះពេលនោះស្ថានភាពតឹងតែងបើខ្ញុំមិនបាញ់ទីនោះប៉ូលីសនឹងចាប់ខ្មាំងអាចស្លាប់ខុសអាយគួរតែនិយាយថាប៉ូលីសហុងកុងមានជំនាញវិជ្ជាជីវៈបន្ទាប់ពីវាយតម្លៃស្ថានភាពយ៉ាងរហ័សនៅកើតពីសវត្ថភាពអ្នកដំណើរដែលសមត្ថកិច្ចនៃច្បាប់អាយសម្រាប់ចិត្តបាញ់អញ្ចឹងបញ្ជាក់ថាការសម្រាប់ចិត្តខ្ញុំគឺត្រូវបើហើយត្រឹមត្រូវហើយតែអាយនេះខ្វះបទពិសោធន៍តិចទៀតនៅក្នុងសន្និសិទកសែតអង្គុយស្ងៀមបាច់និយាយអីទេចាំខ្ញុំអ្នកនិយាយឲ្យខ្ញុំនឹងនិយាយអាយគ្រាន់តែថាបានរៀបការករណីទាំងស្រុងមកឲ្យខ្ញុំហើយសកម្មភាពរបស់ឯងគឺខ្ញុំជាអ្នកអនុញ្ញាតដោយផ្ទាល់លោកចង់ឲ្យខ្ញុំនិយាយអញ្ចឹងមែនណាម្យ៉ាងទៀតពេលនិយាយកុំសូវលេងទឹកមុខពេកខ្ញុំអ្នកនិយាយឯងអ្នកងួរក្បាលទៅបានហើយចាំទុកកុំឲ្យអ្នកកសែតដឹងថាឯងត្រូវរបួសដៃអសោះយល់ទេហ៎ជុលមកលោកជាទីស្នាក់ការកណ្ដាលក៏ហៅប្រជុំឲ្យលោកទៅឥឡូវនេះបាទហើយបាទហើយបន្ទាប់ពីសន្និសិទកសែតចប់ខ្ញុំនឹងទៅភ្លាមអឺសន្និសិទកសែតត្រូវបានលុបចោលហើយតើអ្នកណាលុបចោលម្ដាមអង្គុយចុះកុំខ្ជះខ្ជាយពេលវេលាអាខាណាបកស្រាយតើមើលលោកហៅអ្នកកសែតមកច្រើនយ៉ាងនេះឯងមានកម្រងនិយាយពីអីកូនចៅរបស់លោកបាញ់កំភ្លើងនៅតាមផ្លូវអ៊ូអប្រាដៃដែលមានរបួសថែមទៀតសំណាងហេតុដែលបាញ់ត្រូវពួកចៅនោះករណីក្នុងរបបរបស់យើងមិនគួររំខានដល់ទីស្នាក់ការកណ្ដាលទេមើលស៊ឺនៅកៅលោកខាងលិចមិនអញ្ចឹងហ៎បើអ្នកបណ្ដឹងចូលមកប្រហែលជាគិតថាម្ដាមនាំកូនមកតាមផងក៏មិនដឹងអាមែនមកក្នុងនាមជា NB មកដើម្បីបញ្ជាក់ពីការពិតប៉ុណ្ណោះដៃរបស់លោកស៊ីងកាន់បិចគឺកាន់បានផងអ្នកប្លងនៅបេក្ខជនជាច្រើនទៀតក៏ឃើញនឹងខ្ញុំអញ្ចឹងដែរប៉ុន្តែនោះជាបញ្ហាតូចតាចមានអីសំខាន់សំខាន់គឺគេបាញ់សម្លាប់ជនល្មើសជួយជីវិតមនុស្ស2នាក់គេឈ្នះកម្លាំងចិត្តក្នុងកងប៉ូលីសយើងទាំងមូលដឹងត្រឹមតែគ្នាយើងទៅបានហើយគិតថាបំបិតព័ត៌មានប៉ុណ្ណឹងល្អគ្រប់គ្រាន់ហើយឯងខ្ញុំគ្រាន់តែចង់និយាយថាឈប់និយាយរឿងដែលគ្មានប្រយោជន៍ប៉ុណ្ណោះសង្សិញលោកមានអ្វីចង់និយាយទីខ្ញុំអាចនិយាយត្រឹមថាខ្ញុំបាញ់ដោយប្រើដៃល្អរបស់ខ្ញុំមួយគ្រាប់នោះខ្ញុំបាញ់ដោយដៃឆ្វេងដៃឆ្វេងមិនមែនជាដៃលោកប្រើធម្មតាអាចមានគ្រោះថ្នាក់ស្មើនឹងប្រើដៃដែលមានរបួសលោកនេះខ្ញុំអាចបាញ់បានទាំងដៃឆ្វេងនិងដៃស្ដាំខ្ញុំអាចបញ្ជាក់បានក្នុងនេះជាកំណត់ត្រាបាញ់កំភ្លើងរបស់សេងសេងដែលបានបាញ់ក្នុងរយៈពេល3ឆ្នាំកន្លងមកនេះមានដៃឆ្វេងផងដែរលទ្ធផលមិនអន់ទីហើយបដាមដូចជាស្រាវជ្រាវល្អិតអន់ណាស់មុននឹងបោចង់ទម្លាក់មកលើខ្ញុំបែនទីហេកុំតឹងសរសៃកខ្ញុំមកដើម្បីជួយលោកទីបាននិយាយពីបាត់ពិសោធន៍អ្នកណាច្រើនជាងលោកនោះប៉ុន្តែលើកនេះលោកដោះស្រាយមិនបានល្អបាទអ្នកកសែតសង្កត់រឿងនេះខ្លាំងលោកអាចនឹងមានបញ្ហាបញ្ហាក្នុងតំបន់ខ្ញុំដឹងថាគួរដោះស្រាយយ៉ាងម៉េចមិនបាច់បណ្ដាមករៀនខ្ញុំទេគួរអញ្ជើញលោកធ្វើប៉ូលីសយូរប៉ុណ្ណាហើយ17ឆ្នាំម្ដងលោកធ្វើប៉ូលីសយូរយ៉ាងនេះនៅតែឲ្យជនល្មើសយកពេជ្រកិច្ចខ្លួននៅនឹងមុខបានដឹងថាគេអាចនឹងជាឆ្កែភ្នំដែរទេអាខេនតំបន់របស់លោកមិនអាចដោះស្រាយករណីនេះបានទេប្រគល់វាឲ្យពួកយើងដោះស្រាយបានយើងដឹកខ្លួនច្បាស់តើខ្ជិះខ្ជិះពេលវេលារៀបចំឯកសារពាក់ព័ន្ធឲ្យតាន់ពេលនៅព្រឹកស្អែកច្បាច់ក៏ខ្ញុំដល់ហើយនេះលើស្មាររបស់ខ្ញុំមានសាក់ច្រើនជាងលោកមិនគួរឆាប់ភ្លេចនោះទេអាចកែភ្នំវាសម្រាប់កូនប្រុសរបស់អ្នកស្រីតែក៏មិនបាច់គិតករណីណាក៏ពាក់ព័ន្ធនឹងគេដែរលោកនិយាយពីអីចុះខ្ញុំនិយាយអីមុននេះម្ដាមគេមិនមែនឆ្កែភ្នំទេលោកប្រកាសហើយឃើញគេផ្ទាល់ភ្នែកទីលោកឃើញគេហ៎ធ្លាប់ឃើញគេពីមុនមែនទេសុំទោសម្ដាមខ្ញុំមិនធ្លាប់ឃើញទេអ
ดังถ้ากูเอ็นชิงนัดมาริมกลได้ระเบียบนาตีช่วยมันจะบาดตีโลกมาปิดทลอบในเสียบีจมวยหลุดลีไอ้ซูนอมกอดบานหรืออ๊อดจี้ประวัติระบกีเจสมาดามจนละเมอบ้านระบุสันติสกปีนี้ปราคำเพลิงมวยนี้ให้ข้าไอ้จนละเมอแปะบ้านปีกรมหุ่นสำอางนั่งเมียนข้าวมวยผ่องได้ยังบ้านเป็นอันหายรถยนต์นู้เจรถยนต์จ่าลุยเตร่กิลุยในจันทร์ละมังประมุ่นนักดับเพลิงในการลงจนละเมอประหารจับบ้านรถยนต์มาดอกกระไรการหายตัวไม่ได้มาทำไหนที่มีนเตอร์ปนังตียังไม่หายรถขึ้นลานตัวตู้ปิดมันต่อปนใต้ตัวรถกำติจ้าตู้ใช้กติ้งกับไอ้ในซอลพอตังได้แล้วอุ้งจริงตัวมือมันจะไหมทิศนาการก็น่าซึ่งมันเกิดมันต่อการอะไรเนี่ยลูกมันจะไหมพูดที่ประมุ่นไอ้กษัตริย์เยสเซนมันไอ้ตีปูกีทุกการปูกียิงทุกการบ่อยืงโอเคสิงสิงเซ่สุกี้เฮ้อาขยมกับไอ้ช่างชมติงเอาเลือกร้อยไอ้อีไหนนะในบาตรังนึงสมเจงออกกุนฉับเต อ้าอีชิงชิงเรือคลักมุมนี้ดับตอนนะกูเอาสลายตีมือเนี่ยตกเตยบังอีพี่เอวขังน้องในเย่ท่าฉันนำเตยเยอะเหมือนกับทลายสระระบกก้อนทนายนี่จิตไงกับนารบกก้อนก็จังไอเยอะเหมือนกับเลยมาดองตีนพี่เอวจะปรับกวาดเจ้าหาสับพิโรยสำหรับสระกันลงให้ยนลงแขกเอากอดมวยเตยจำเข้มต่ออบอซาโตให้พักจมูกก้อนว้าวโอเคก็ไปเอาอุ้นมันโดยมุนตีพักเตะๆบานเฮยโอนมันไอ้โรซี่บ้านนี่ระหดตีจังเอาเข้มโรซี่บัดนั่นหลอกซิงบ้านนี่จิ้งจำเข้มอะไรนี่กำปองจิ้งจำชิงชิงเข้มนั่งประกอบบ้านแต่อากนบ้องแต่เวงเตยเข้มระวลบ้องจังยกอากนได้ตอนมันจะปิดพิษสมาตรังบ้องมันจังอากนครั้งหนึ่งบ้องบ้องมันจะมาเถื่อไอ้ตีก้มยินจังมือใส่ก็มันมาเถื่อได้ชิงชิงมันทางบ้องตีเนียงกรอมแต่จ้องไอ้ปลาเมาเนื้อแท้เอาปุกมาได้บ้องซ้ำในยาทาเต้ใต้มาได้กรุบสุดได้โดยฉันได้เติบเข้มรกเลยแต่คราตีกรองดำใบบังคำบ้องไอ้เต้ไอ้บ้านใต้บ้องเนื้อแต่ถั่วไอ้ก้นขอดเช่นบ้องทำแต่ยกก้นแต่ดันจับเจ้าไทม์ตีนสมาร์ตได้แต่นาอ้อให้บ้องสมตูบ้องมันดังทากุนยังกระจานจังตีเอาไว้ได้สำคัญคือกุนมันไอ้มันไอ้เอ้ก้นพายนมดักเท้านะนั่งทากนตุ่มรอมเกงปิบาดยางนาตีปรุรอเปรโกนบัดภายในตั้งยืดสอบอักระให้ใบยืดเป็นคลุนมันทักเชียมชียิมลงยังไม่ก้นเลยแต่ทำมันไอ้มันไอ้ดังมูลหัตตีก้นบารอมทักเชียมหนึ่งบนโต๊ะบ้องคลายทำใบยืดชลุกนี่มาดองตีก้นหนึ่งคันจูบยูก้นสลังบ้องคลังยังแน่ตาบ้องประดับเปรวิลีอักก้นคลาตีบ้องดังท่าบ้องไต่หรือว่าดรอสไลน์ดึงกระไดปนไต่บ้องซ้อนอีกยาต่อเติมบ้องจำนายไปจมูกคนอัจฉริยะช่างทนนั่งสำหรับนี่นะมาเถอะเหมือนบ้านส่งกล้องหนียอ้าวชิงชิงป้าป้าหยุดเจริญหายเหมือนตอนเก่งตีนะก้นหนักป้าป้าเหม็นดังทากอนอ้อยไอ้ป้าหรืออ้อนสตีฟหาปลาปลาเมื่อใต้หาปลาคังชิงเอ๊ะมีนสกอร์กรอมก้นอ้อจันนะป้าเจ็บปวดลิ้นใต้ร่มเหมือนคืนอ้อ
จารย์นะก้นกระตกมวยในจอบคลุนก้นได้ป้าจำยืนรอบดาบใบให้ยำพี่จมวยคะแนนนะละอ่อนนะเตรียมมวยปีใบรู้จิตสตรอเบอรี่ช่างนะระบาก้นกระรู้จิตสตรอเบอรี่ได้อาจารย์เมนยังแต่งปีบ้านรู้จิตสตรอเบอรี่โดยคะแนนแต่ละหยบเชิงหายชิงชิงบะก้นจ้องทอมล้างมีนกับปูกปูงก้นเตยบัดเพลิงเก่งอักรุบกรอนโยตีจ้าจังเรียตรายสุสได้ป้าป้าเรียตรายสุสได在谁暗下就会